ខ្ញុំសូមលើកហាត់បវន្ទាបង្គំនិគុណព្រះភគវាសមណៈគោដំទួងព្រះជិនស្រីព្រះអង្គជាវរៈបុរសមានបញ្ញាបដោះស្ថានសាសនាទុកឲ្យមានតម្លៃវត្តព្រះចិនស្រីស្ថិតនៅរាល់ថ្ងៃឥតបាត់ទៅណាបង្គំព្រះធរជានិវាធំព្រះធរសម្រាប់តែងតែអប់រំមនុស្សសលោកនិងពួកទីផ្ដាព្រះធម៌ប្រពៃស្អាតបរិសុទ្ធដឹកនាំយងសัตว์ឲ្យឆ្លងកាត់សមុទ្រវអតសង្សារឲ្យសត្វតនិកគ្រប់អាត្មាមនុស្សទីផ្ដាដល់ព្រះនៅពៀនទី3ចម្រៀងឈើបៃលើកហាត់កំបងមកគុំព្រះសង្ឃដែលព្រះអង្គកាន់សិលស្អាតបរិសុទ្ធណាស់ព្រះសង្ឃជាសាវករបស់ព្រះពុទ្ធទ្រង់វិន័យព្រះដ៏ទ្រង់ញាណដែលប្រជាជនណាអតិកានសាសនាព្រះទ្រង់ញាណដល់ព្រះនៅពៀនលែងមានទុក្ខភ័យចប់បត់ណាមាសកាគរុបយីតាយទីមេត្រីអស់លោកកញ្ញិតទៅសន្តានលោកយីលោកតាឲ្យស្គាល់ច្បាស់ហើយចម្រៀងជើបៃខ្ញុំបាទនឹងមិនតន់ចេះងាយច្រៀងអីចម្រៀងចបៃជើងថ្មីមិនមែនជើងចាស់អើយអូចៃចូលខ្លួនណាយមកពេលនេះមិនមានពិសេសទេបងប្អូនតែចង់សន្តោនសន្ទូងឲ្យយើងជាប់ខ្សែយបៃខ្សែជាប់អ្នកថ្ងៃភ្លេងដែរប៉ុន្តែវាតូចនឹងមិនដែលបានរៀនអីទើបតែអាយុងាយជាង20ចាប់ចបៃសាក់ហីឡូមើThank you.
Thank you.